បានមានស្រុកកំណើតនៅខេត្តព្រៃវែងហើយបានសម្រេចឈប់រៀនត្រឹមថ្នាក់ទី5ដើម្បីចំណាក់ស្រុកមករាជធានីភ្នំពេញជាមួយឪពុកម្ដាយនិងប្អូនតូចរបស់គេខុសពីសិស្សមួយចំនួនដែលត្រូវឪពុកម្ដាយផ្លាស់ពីខេត្តមកសិក្សានៅរាជធានីបឿនបានចាកចោលស្រុកកំណើតដើម្បីជួយធ្វើការសំណង់ឪពុកម្ដាយភ្នាក់ងារ30ដេលីបានជួបបឿននៅចៃដន្យកាលពីចុងសប្ដាហ៍នេះពោលគឺជួនចំពេលដែលបឿនកំពុងដឹកទឹកយកមកឲ្យគេលេងស៊ីម៉ងត៍រូបរាងតាមបែបកូនអ្នកស្រែបឿនថ្លែងថាជារាល់ថ្ងៃគេតែងនឹកមិត្តរួមសាលាមិត្តរួមភូមិនិងចង់វិលទៅសាលារៀនវិញប៉ុន្តែនេះត្រឹមតែជាការស្រមៃរបស់បឿនប៉ុណ្ណោះជាទូទៅនៅតាមការដ្ឋានសំណង់បើទោះបីជាកុមារតូចតូចមួយចំនួនមិនត្រូវបានគេចាត់ឲ្យធ្វើការខ្លះៗដោយបឿនក៏ដោយតាមការអង្កេតពួកគេកំពុងប្រឈមនឹងឱកាសបាត់បង់ការសិក្សា